កណាឥឡូវយើងមើលជាក់ស្ដែងនៅក្នុងនេះបានបញ្ជាក់ថាអ្នកពុបតឆដ្ឋីភពហិនេះបើឲ្យឈ្មោះទៅតាមស័ព្ទណាដែលបានសម្រេចមកអំពីវកហៈនោះត្រូវមានឈ្មោះហៅបានពីរយ៉ាងបើសម្រេចមកពីអ្នកនិបាតស័ព្ទយើងអាចហៅឈ្មោះថាអ្នកពុបតឆដ្ឋីភពហិហើយយើងតែងតែប្រើកិរិយាខ្ចាត់យកមកចងមានណដ្ឋិមានអ្នកវិជ្ជតិមានអ្នកភវតិជាដើមហ្នឹងមួយមួយទៀតគេថាបើសិនជាសម្រេចរូបមកពីអណាបើសម្រេចរូបពីអឈ្មោះថាអពុបបតឈ្មោះថាអពុបបតខដ្ឋីភពហិណាយើងអាចប្រើកិរិយាកតកៈយកមកចងណាមានដូចជាអសន្តិណាណាមានដូចជាអសន្តៈអសមានៈអណាវិជ្ជមេវិជ្ជមេនៈឬក៏អហោនតិអីជាដើមអហោនតៈអីជាដើមនេះកិរិយាកតកៈយកមកចងនេះអាសធាតបូកនឹងអន្តបច្ច័យអានេះអាសធាតបូកមានអ្នកបច្ច័យណាព្រោះអាសធាតអានេះអ្នកមកអ្នកហ្នឹងផ្លាស់ជាអហ្នឹងលោកថាអបបតហ្នឹងណាថាអ្នកមកពីអ្នកបបតបូកនឹងអាសធាតបូកនឹងអន្តៈអានេះអ្នកបបតបូកនឹងអាសធាតបូកនឹងមានអ្នកអានេះអ្នកផ្លាស់ជាអហ្នឹងបូកនឹងវិជ្ជៈណាវិជ្ជៈធាតបូកនឹងមានអ្នកបច្ច័យអានេះអ្នកផ្លាស់ជាអបូកនឹងភពធាតបូកអន្តៈណាចឹងគេបាននិយាយឲ្យពុស្តាបន្ថែមទៅទៀតថាអ្នកពុបតនេះមិនមែនមានតែត្រឹមតែឆាត់ថៃនោះទេអ្នកពុបតភពហេតុហ្នឹងមានរហូតដល់6នោះណាលោកបែងចែកបន្តទៀតលោកថាវាមានអ្នកពុបតពុទ្ធយាភពហេតុអ្នកពុបតតតិយាភពហេតុអ្នកពុបតចតថៃភពហេតុអ្នកពុបតរហូតដល់អ្នកពុបតសត្តមីភពហេតុណាចឹងកន្លែងនេះលោកបានឧទាហរណ៍ឲ្យនេះណាអ្នកពុបតទុតិយាភពហេតុដូចពាក្យថាអនាគតោអារាមោយើងប្រែថាអារាមមិនមានសមណៈនិមន្តមកមិនមានសមណៈនិមន្តមកឬក៏អត់មានសមណៈមកអញ្ចឹងបានន័យថាសមណៈមិននិមន្តមកកាន់អារាមឯណាចា៎មិនទុតិយាយផតមិនយ៉ាងនេះតាំងអារាមនេះយើងបញ្ចូលយើងដាក់តាំងអារាមមកនេះទុតិយាយផតនេះណាយើងអាចបញ្ចូលមកថាសមណោរិសមណៈអាកតោនិមន្តមកហើយតាំងអារាមកាន់អារាមឯណាអត់តាំងអារាមកាន់អារាមនោះណដ្ឋិមិនមានទេណាគេមានណដ្ឋិហ្នឹងភ្ជាប់នៅខាងផ្ដាច់បដិសេធណាថាសមណៈមុនមកហើយកាន់អារាមឯណាមិនមានអញ្ចឹងមានន័យថាសមណៈហ្នឹងមិនមាននិមន្តមកទេអញ្ចឹងណាចានេះវាជាទុតិយាទុតិយាអញ្ចឹងយើងហៅថាអ្នកបបតទុតិយាភពហេណាដល់ហើយនេះលោកពោថាវាជាអ្នកបបតតតិយាភពហេណាដោយសត្វថាណដ្ឋិតេអ្នកសតិសោតិអសតិសោបេតាបេតានេះស័ព្ទវាបេតុស័ព្ទបែកតាមពុទ្ធកណ្ដកៈណាបៃតាមិនមានបុគ្គលស្មើណាបៃតាមិនមានបុគ្គលស្មើស្មើមិនមានបុគ្គលស្មើបាទនេះស្មើណាដោយនេះតតិយាយផតបុគ្គលោរីបុគ្គលណាសតិសោប្រកបស្មើទេអ្នកណាបេតុណាដោយបៃតានោះណដ្ឋិមិនមាននិតិព្រោះហេតុដូច្នោះណាសោបេតារីបៃតានោះអសតិសោឈ្មោះអសតិសោណាអសតិសោបេតារីបៃតាសតិសោមិនមានបុគ្គលស្មើបុគ្គលស្មើដោយបៃតាមិនមានណាតើនេះចតថៃណាដោយអពតកោបេតាណាបៃតាមិនមានបុត្រណាណាមានន័យថាបុត្រតោឬកូនប្រុសណដ្ឋិមិនមានណាតាសៈបេតុណោដល់បៃតានោះអិតិប្រហែលឆ្នោះណាសោបេតារិបៃតានោះអពតកោឈ្មោះអពតកោបេតារិបៃតាអពតកោណាមិនមានបុត្រមិនមានកូនអីចឹងទៅ ណានេះបញ្ចមីណាបញ្ចមីណាអ្នកពបត់ណាបញ្ចមីភពហេអ្នកវិជ្ជតិតាស្មានិកតោតិណាទៅជាអនិកតោគាមោហ្នឹងស្តៀងទុតិយាដែរណាស្រុកមិនមានបុគ្គលចេញហើយអញ្ចឹងបុគ្គលចេញហើយអំពីស្រុកឯណាមិនមានអញ្ចឹងស្រុកនោះឈ្មោះថាមិនមានបុគ្គលចេញហើយណាបុគ្គលោរីបុគ្គលនិកតោចេញហើយតាស្មាគាមស្មាអំពីស្រុកនោះអ្នកវិជ្ជតិរមែងមិនមាននិតិប្រហែលដូច្នោះណាសោគាមោរីស្រុកនោះណាអនិកតោឈ្មោះអនិកតោគាមោរីស្រុកអនិកតោមិនមានបុគ្គលចេញហើយហ្នឹងបញ្ចមីឆាត់ថៃឆាត់ថៃពិសេសហើយហ្នឹងហ្នឹងហើយតាមតម្រងនេះហើយធម្មតាអ្នករៀនសមាគេថាឲ្យតអ្នកពបត់ឆាត់ថៃភពហេហើយឲ្យតអ្នកពបត់ក្នុងភពហេសមាគឺគេនិយាយដល់ឆាត់ថៃហើយព្រោះគេច្រើនគឺវាប្រើតែឆាត់ថៃវិភ័តដល់ច្រើនអញ្ចឹងណាវាមិនសូវមានវិភ័តដតីទេបើឥឡូវនេះលោកលើបង្ហាញមកថាវាមានគ្រប់វិភ័តទាំងអស់មិនមែនមានតែឆាត់ថៃវិភ័តទេនឹងយើងដឹងអញ្ចឹងណាបាទហើយដល់សត្វមីណាសត្វមីសត្វមីភពហេណាសត្វមីអ្នកពបត់សត្វមីភពហេណាដោយសត្វថាម៉េចដោយសត្វឧទាហរណ៍ថាដែលយើងយកអ្នកភវតិយកមកចងក៏បានដែរបញ្ហាទេអ្នកភវតិក៏បានអ្នកហោតិក៏បានបញ្ហាទេណាស្មើគ្នាយើងចង់យកមានណាយកមកចងក៏បានដែរបញ្ហាអញ្ចឹងដូចសត្វមីអាហ្នឹងយើងនិយាយពីទីតាំងជនបទណែណែអឺអ្នកភវតិតាស្មੰណាវុទ្ធិតិហ្នឹងវុទ្ធិតិមកពីវុទ្ធិណាវុទ្ធិណាមិនវុទ្ធិទេវុទ្ធិណាបូកនឹងអិតិវុទ្ធិហ្នឹងប្រែថាក្របភ្លៀងឬក៏ណាក្របភ្លៀងតក់មកតក់ហ្នឹងឬក៏មេឃភ្លៀងណាភ្លៀងណាវុទ្ធិនឹងក្របភ្លៀងណាបូកនឹងអិតិទៅជាវុទ្ធិតិណាអ្នកភវតិតាស្មੰណាវុទ្ធិតិសម្រាប់នោះទៅជាអវុទ្ធិកោណាជាអ្នកបន្ទូជនបទមានភ្លៀងមិនមានឬក៏ថាជនបទមិនមានភ្លៀងណាវុទ្ធិណារីក្របភ្លៀងណាអ្នកភវតិរបីមិនមានតាស្មੰជាអ្នកប្រទេក្នុងជនបទនោះអិតិព្រោះហេតុដូច្នោះណាសោជាអ្នកបតោរីជនបទនោះអវុទ្ធិកោឈ្មោះអវុទ្ធិកោជាអ្នកបតោរីជនបទអវុទ្ធិកោណាមិនមានភ្លៀងណាមិនមានភ្លៀងឬក៏មានភ្លៀងមិនមានអញ្ចឹងណាហ្នឹងគឺរបៀបរបស់គេហ្នឹងវាមានរហូតដល់6យ៉ាងមែនប៉ុន្តែគ្រាន់តែថាអ្នកពបត់នេះបើនិយាយក្នុងភពសមាសភាគច្រើនគឺគេនិយាយដល់អ្នកពបត់ឆាត់ថៃភពហេវាមានច្រើនជាងគេហ្នឹងហើយណាផ្សេងពីហ្នឹងទៀតណាបញ្ជាក់មួយទៀតថាការបើយកកិរិយាកតកៈយកមកចងមកវិញលោកហៅថាអពបត់ភពហេវិញបានដូចគ្នាណាម្យ៉ាងទៀតមានលំនាំណាលំនាំនៃការចងហ្នឹងវាដូចតែអ្នកពបត់ភពហេហ្នឹងគ្រាន់តែថាកាលបើមាននិបាតឬឧបសគ្គដតីក៏យើងអាចហៅតាមឈ្មោះនិបាតឬឧបសគ្គនោះឲ្យឈ្មោះដូចគ្នាដូចយើងរៀនអ្នកពបត់កុពបត់កម្មចរិយសមាសអញ្ចឹងណាណាអ្នកពបត់កុពបត់ណាឬក៏សុពបត់ទុពបត់អីហ្នឹងហៅបានដូចគ្នាប៉ុន្តែគ្រាន់តែនេះឲ្យតែនិយាយភពហេយើងនិយាយដល់ពាក្យមានហ្នឹងហើយអញ្ចឹងបើសិនជាបទណាដែលមានវិបាកឧបសគ្គនៅខាងដើមហើយប្រែចេញពាក្យមានអាហ្នឹងគឺហ្នឹងហើយណាភពហេហើយហើយយើងអាចចងតាមលំនាំអ្នកបបត់ឆាត់ថៃភពហេស្មើបានណែ là các sinh quay lại chúng ta មក ស្គីបង5 5អី ហ្នឹងហើយដាក់កាហ្វេមួយឲ្យស្រឡះនេះមាត់ OK ហ្នឹងហើយឥឡូវយើងមើលដូចក្នុងកន្លែងនេះឧទាហរណ៍ឲ្យនេះណាកុហ្នឹងវាចុះក្នុងអត្ថកុឆេតាប្រែថាគួខ្ពើមឬក៏អាក្រក់ណាតថេណាកុតថេយសសោជាកុតតិកោណាចណោជនមានទិដ្ឋិអាក្រក់ឈ្មោះថាកុពបត្តិឆថៃពុវហេណាវាចង់ដូចអ្នកពបត្តិឆថៃពុវហេដែរហ្នឹងគាត់ណាដូរពីណដ្ឋិដាក់មកដាក់រូបឧបសគ្គឬវិបាកហ្នឹងឯងដាក់ឡើងហ្នឹងមកវាយើងលោកកុណាយើងយកកុយកមកចងមករីឯអត់នេះយើងដាក់មកក៏បានយើងមិនដាក់គួរមិនបញ្ហាបើយើងមិនចាំយើងមិនដាក់ទៅណាបើយើងចាំយើងដាក់មកណាគាត់តែចាំថាមកវងកញ្ចក់ហ្នឹងវាស្មើនឹងពាក្យថាកុនឹងឯងដូចខាងនេះខាងដើមនេះណាយកបការោហ្នឹងវាស្មើនឹងយថានឹងឯងគេថាបការៈឯណាបការៈណាអញ្ចឹងណាហ្នឹងណាគឺហ្នឹងគឺនៅទាំងអស់ហ្នឹងណាលំមឲ្យសមាជិកយើងអាចយកជាលំនាំបានបាទហ្នឹងចឹងអ្នកបបត់ណាអ្នកបបត់ភវេសមារបស់យើងហ្នឹងគឺចប់ហើយចប់ហើយអត់មានអីត្រូវនេះទៀតទេណាឥឡូវយើងមើលក្នុងកន្លែងនេះឧទាហរណ៍លំហាត់អព្យាបាតោចណោជនមិនមានគំនុំឬក៏ជនមិនមានព្យាបាទណាអញ្ចឹងអានេះវាមកពីអ្នកនេះណាណាមកពីអ្នកឯងណាមកពីអ្នកណាបូកនឹងព្យាបាតៈណាបូកនឹងសេយើងវខថាណដ្ឋិអីទេណដ្ឋិជានៅបាតាមទម្រង់របស់វាណាណដ្ឋិតស្សៈសៈព្យាព្យាបាតោព្យាបាតោតិចឹងណាហ្នឹងហើយនេះយើងមើលតាមទម្រង់វខៈរបស់វានេះខាងលើនេះណានេះនេះឃើញទេណដ្ឋិតស្សៈហើយបត់យ៉ាងមិនចឹងនេះនេះតាមទម្រង់នៃការវខៈណាណដ្ឋិតស្សៈបាទមានទម្រង់របស់វាចឹងណា បាទបាទ នៅដល់ណាមិញហូបាទណែនេះណដ្ឋិតស្សៈព្យាបាតោតិណាព្យាបាតៈនេះបំងតិមកទៅជាផ្សាអព្យាបាតោតិចឹងទៅជាអព្យា អព្យា បាតោចណោ អូបាទជា ភាសានិបត្តិហ្នឹងនិយាយផងលឹងណាយើងឲ្យឈ្មោះថាអ្នកបវរណាឆាត់ថៃភពហេណាអញ្ចឹងហើយទី2អព្យាបច្ចអព្យាបច្ចឆោព្យាបច្ចឆោចណោជនមិនមានសេចក្តីលំបាកលំបិនណា បាទ ជនមិនមានសេចក្តីលំបាកលំបិន មកសប្តាហ៍ថា អានេះវាមកពីអ្នកបូកនឹងព្យាបច្ចៈណាហ្នឹងហើយ បាទបាទព្យាបច្ចៈ បាទព្យាបច្ចៈជាបច្ចៈហ្នឹងប្រែថាភាពលំបាកបានក្តីលំបាកបានកន្លែងហ្នឹងលោកប្រែថាបៀតបៀនដែរដូចពាក្យថាអព្យាបច្ចៈសុខាំងលោកេណាការមិនបៀតបៀនគ្នាជាហេតុនាំមកនូវសេចក្តីសុខក្នុងលោកហ្នឹង បាទ ហ្នឹងហើយកន្លែងនេះយើងប្រែថាมันលំបាកលំបិនប្រហែលណាលោកប្រែអញ្ចឹងហ្នឹងនឹងមកពីអ្នកបូកនឹងជាបច្ចៈបូកនឹងសេយើងវកហថាណដ្ឋិតស្សៈហេតុអីបានដាក់តស្សៈដោយសារតែអញ្ញបទរបស់វាជាពងលឹងហើយដាក់តស្សៈទៅតែអញ្ញបទជាអថៃលឹងនេះដាក់តសាអញ្ញបទហ្នឹងយើងមានកំណត់អញ្ចឹង បាទបាទ ណាហើយជាបច្ចឆោតេ បច្ចោតេបាទ បាទសម័យលោកទៅជា អព្យា បច្ឆោចណោ ណាបច្ឆោ អញ្ញបត ចណោអានេះបើអញ្ញបតដាក់នារីឬក៏កញ្ញាចឹងអានេះទៅជាអព្យាបច្ឆា អព្យាបច្ឆា ណាតែបើអញ្ញបតទៅជាកុលាំងអានេះទៅជាអព្យាបច្ឆាំង អព្យាបច្ឆាំង បាទអញ្ចឹងដូចគ្នាដូចឥឡូវដែរអ្នកណាអ្នកពបតឆាត់ថៃនិងអ្នកពបតឆាត់ថៃពហុពិធិ បាទ ណាណានេះសកោអោនេះសោកោ នេះសោ នេះសោកោចណោជនមិនមាន សោ ជនណែមានសោកមិនមានឬក៏ជនមិនមានសោកនេះស្ដីសោកណា បាទ ចុះឥឡូវនេះលោកខ្លះអ្នកចនិចនេះណា បាទ មិនដឹងព្រោះព្រោះអ្នកព្រោះរូបអ្នកហ្នឹងវាផ្លាស់រូបបានប្រហែលហ៎ផ្លាស់រូបជាអាជាអអ្នកឬក៏ផ្លាស់ទៅជានេះកន្លែងខ្លះវាចង់រៈអាគមមកវាចេញជានិករៈក៏មានដែរ បាទនេះរទេះចឹងណាបាទអូខេបាទបាទ អញ្ចឹងយើងថាមកពីអ្នកដូចគ្នា បាទ អាមកពីអ្នកបបតបងនឹងសោកៈ សោកៈអូ ណាបងនឹងសេ បាទ វាគេថា ណដ្ឋិតាសៈ ណាណដ្ឋិតាសៈសោកោតិ សោកោតិ បាទសម្រាប់លោកទៅជានេះ នេះសោ សោកោចណោណែនេះសោកោនិជីវោអីគេខមួយលោកថានេះនេះសញ្ញានិជីវោណែមិនមាន មិនមានសញ្ញា ជីវោមិនមានសញ្ញានិជីវោមិនមានជីវិតណែណាហ្នឹងតាមលំនាំហ្នឹងដែរណាបាទណាអញ្ចឹងឈ្មោះដូចគ្នាមកទី4អភរិយោពុរិសោបរោះគ្មានប្រពន្ធណាបរោះគ្មានភរិយាហ្នឹងហើយមកពីអ្នកបុកហ្នឹងណាភៈ ភរិយា ភរិយាហ្នឹងអាក្រណទីលឹងតាសัพពុកថាណដ្ឋិតាសៈភរិយាតិមិនភរិយោទេណាភរិយាតិតលតលចេញជាបទសមាសបានទៅជាភរិយោបានជាជាអភរិយោណាជាកណោ អពុរិសោពុរិសោ អពុរិសោណាពុរិសោអញបត់ថាពុរិសោបានឬក៏ដាក់ភិក្ខុក៏បានភិក្ខុមិនមានប្រពន្ធឬក៏បព្វជិតោបព្វជិតមិនមានប្រពន្ធឬក៏អ្នកបួសមិនមានប្រពន្ធអញ្ចឹងក៏បានដែរ បាទតែអ្នកបួសជនជាតិជប៉ុនជនជាតិកូរ៉េវាប្រពន្ធឬគ្រូបាទ គេអភិវឌ្ឍលឿនជាងយើង គេអភិវឌ្ឍលឿនបាទ បាទគេអភិវឌ្ឍលឿនជាងយើងហ្នឹងគេអាប់ដេតលឿនណា អាប់ដេតលឿនបាទដើម្បីដើម្បីសង្គ្រោះញាតិញោមឲ្យបានបនដែរញោមស្រីស្រី ហ្នឹងដូចកន្លែងខ្លះដូចដូចព្រះអង្គវណ្ណៈវាសថាពុទ្ធសាសនា2500ហ្នឹងយើងតាំងចិត្តធ្វើឲ្យរុងរឿងឲ្យរីកចម្រើននៅពុទ្ធសាសនានេះប៉ុន្តែធាតុពិតទៅពុទ្ធសាសនានេះមិនអាចរុងរឿងលើសពីនឹងទៅទៀតទេមានតែយើងខំសិក្សារៀនសូត្រឲ្យខ្លាំងទៅកុំឲ្យសាសនាហ្នឹងវាឃ្លាតខ្លាយ បាទ ឃ្លឿនពេកបានន័យថាបានត្រឹមតែជាហ្វ្រាំងដើម្បីទប់ណា បាទ កុំឲ្យសាសនាហ្នឹងវាវិវត្តវាប្រែក្លាយលឿនពេកយើងបានតែប៉ុណ្្នឹងទេឲ្យរុងរឿងដូចរុងរឿងទេរុងរឿងមិនកាលពុទ្ធគង់នៅរុងរឿងណាលើសពុទ្ធទៀតការព្រះសម្មាសម្ពុទ្ធលោកគង់នៅក្នុងរុងរឿងអស្ចារ្យដល់ឥឡូវអស់ព្រះសម្មាសម្ពុទ្ធទេហ្នឹងហ្នឹងហើយក្រោយពីពុទ្ធមកមានព្រះអរហន្តដឹកនាំរុងរឿងហើយ បាទ ដល់ឥឡូវអ្នកដឹកនាំមិនមែនព្រះអរហន្តទេណាប្រជាជនហ្នឹងឲ្យប្រជាជនដឹកនាំឲ្យរុងរឿងឲ្យស្មើនឹងព្រះអរិយៈមិន បាទ អញ្ចឹងណាលោកលើកកន្លែងហ្នឹងខ្ញុំគិតអីសមហេតុផលមែនលោកលើកមកអីចេះនឹកឃើញលោកមានសង្ខារអីហ្នឹងថាសាសនាយើងយើងសិក្សាយើងមិនមែនយើងមិនអាចធ្វើឲ្យរីកចម្រើនដោយការប្រព្រឹត្តគង់នៅបានទេតែយើងសិក្សាដើម្បីចាត់ទុកថាជាហ្វ្រាំងដើម្បីទប់នៅល្បឿននៃសាសនានេះកុំឲ្យវាវាប្រែក្លាយលឿនពេកកុំឲ្យវាឃ្លានឃ្លាតចាកលឿនពេកតែប៉ុណ្្នឹងទេ គាត់ថាជាហ្វ្រាំងដើម្បីទុកប៉ុណ្ណឹងលោកលើកហេតុផលត្រូវមែនសមហេតុសមផលមែនបាទបាទត្រូវហ្នឹងហើយបាទនៅពេលលោកចេះទាំងពីរបាទលោកអាចបាទហើយមានទាំងមានជាឥឡូវឯងឥឡូវមានវីដេអូចេញមួយទៀតឥឡូវចេះចិនទៀតអឺដេកគុណហើយដេកគុណចេះម៉េះចិនចេះចិនទៀតមកមើលចេះចិនទៀតអានបាទឃើញវីដេអូនោះលោកអានចិនបើលោកមិននិយាយសុទ្ធទេលោកគ្រាន់តែកាន់ក្រដាសអានណាអានភាសាចិនណាបាទលោកអានជាអង់គ្លេសអានជាភាសាចិននេះលោកទៅទទួលពានស្អីនៅសិង្ហបុរីអូជនជាតិអីគេលោកគ្រូជនជាតិអីគេសិង្ហបុរីគេអ្នករៀបចំប្រគេននេះហ្នឹងដូចបាទមានព្រះអង្គសុកធីវីបាទមានព្រះអង្គសុកធីវីមួយព្រះអង្គហ្នឹងហើយហ្នឹងហើយហ្នឹងហើយមួយព្រះអង្គសុកធីវីនេះបាទ តែវាចេះចិនចេះចិនមកវិញគឺគាត់បាច់ញៀនសង្និរតិបដិសម្ខ្ញុំអត់ដឹងដែរលោករៀនខ្ញុំលោករៀនដូចគេដូចឯងណាលោករៀនបានលោកមិនដឹងអូបានចេះច្រើនអញ្ចឹងលោកចេះច្រើនណាលោកបានដល់អនុបណ្ឌិតបាទលោកលោកមិនលំលំណាមិនលំលំទេបាទតាបញ្ញាអាចលំលំហ្នឹងហើយបញ្ញាអាចលំលំហើយបើលោកអនុបណ្ឌិតហើយលោករៀងច្បាស់ជាងបញ្ញាហើយបាទបាទលោកចេះច្រើនមែនបារាំងទៅសូបារាំងចេះបារាំងទេណាតែលោកខាងអង់គ្លេសជើងក្តាមទេបារាំងជើងក្តាមទេមិនប្រកបវិជ្ជាទេគ្រាន់តែមកល្មមអាចនិយាយដឹងគ្នាបានប៉ុណ្ណឹងបាទបាទជនជាតិខ្មែរយើងឬក៏ជនជាតិបរទេសបាទជនជាតិខ្មែរយើងឬក៏ជនជាតិបរទេសរឿងអីគេរឿងអីគេជនជាតិអត់ទៅនឹងគុណចាស់ថាចេះចិនហ្នឹងជនជាតិខ្មែរឬក៏ជនជាតិបរទេសណាដេចគុណវណ្ណៈវាសីនេះដេចគុណវណ្ណៈវាសីនេះអូចឹងទេហ្នឹងហើយលោកចេះចិនទៀតណាលោកចេះចិនទៀតខ្ញុំមើលវីដេអូបាទលោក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 អានទាំងអង់គ្លេសលោកអានទាំងចិនប៉ុន្តែលោកមិននិយាយទឹកមាត់ទេលោកកាន់ក្រដាសអានណាបាទបាទបាទហ្នឹងហើយប៉ុន្តែអានចេញបើតអ្នកចេះដែរបើអានចេញបើមិនចេះអានចេញអ្នកចេះអានចេញបាទចេះអានចេញទេអានចិនហើយមានមានមានទឹកមួយនោះគាត់ share គាត់ថាឯគុណអានចិនច្បាស់លោកគាត់គាត់ថាគាត់ធ្លាប់អ្នករៀនចិនដែរលោកអានត្រូវចឹងមែនលោកចេះដែរចឹងលោកចេះដែរអ្នកចេះចិនហ្នឹង share ប្រាប់ហ្នឹងហើយអត់ចេះបាទបើអ្នកចេះចិនគ្រួសារគេនិយាយចិនគេយល់ហ្នឹងហ្នឹងហើយគេយល់លោកអានអេសរសើរលោកចេះនេះលោកចេះច្រើនលោកខំរៀនណាស់តែយើងណាស់តែអ្នកខ្លះអ្នកតេះដៀលលោកចេះស្មើលោកហ្នឹងស្រាវជ្រាវមិនទាន់បានសង្ស័យថាស្រាវជ្រាវមិនបានមកចំហៀងលោកហ្នឹងណាបើថាបើថានឹងដែរហ្នឹងហើយបើថាវិជាផ្លូវលោកវិជាផ្លូវលោកត្រង់អនុបណ្ឌិតនេះគឺអូខេបាទតែវាវិជាផ្លូវដែលថាមានភ្នែកមើលឃើញអមនុស្សទៀតអាហ្នឹងយើងដេកស្អាតហើយចេះដល់លោកទេបាទបើវិជាហ្នឹងអាហ្នឹងយើងមិនដឹងដូចគ្នាទេណាបាទតាមន័យហ្នឹងទៅបើយើងមើលមិនដឹងដូចគ្នាប៉ុន្តែតែនេះចំណេះដឹងខាងក្រៅរបស់លោកក៏ប្រកែដែរបាទខ្លាំងដែរបាទអនុបណ្ឌិតអត់អស់ហើយបាទអនុបណ្ឌិតដែរបាទបាទដូចលោកគ្រូដែរបាទលោកគ្រូអនុបណ្ឌិតភាសាបាលីធម្មតាទេបាទខ្ញុំទៅបានមួយថ្ងៃនោះហ្នឹងហើយលោកបានអនុបណ្ឌិតតាំងពីកាលអរេលោកគ្រូទៅបានមួយថ្ងៃនោះតែបទសតលោកគ្រូស្មានអនុបណ្ឌិតយូរខែយូរឆ្នាំហើយបាទបាទហ្នឹងហើយអញ្ចឹងនៅក្នុងមេរៀនថ្ងៃហ្នឹងយើងបានជាលំនាំប៉ុណ្ណឹងណាបងណាបាទបាទយើងប្រហែលលំហាត់3នេះតិចណាប្រហែលលំហាត់3នេះតិចជនគ្មានអាចារ្យឬក៏ជនគ្មានគ្រូមិនមែនប្រែថាជនមិនមែនអាចារ្យទេណាបើយើងថាជនមិនមែនអាចារ្យហ្នឹងអ្នកប្របត្តិកម្មធេយសមាសអានេះជនមិនមានអាចារ្យឬក៏ជនគ្មានអាចារ្យឬក៏ជនគ្មានគ្រូបានទេជនហ្នឹងអត់មានគ្រូមកបណ្ដៅមនុស្សមិនមានគ្រូរៀនសូត្រអញ្ចឹងចង់និយាយអញ្ចឹងហ្នឹងហើយនៃយ៉ាងវិញទាំងអ្នកបូកនឹងអាចរិយៈបុណ្យសិសហថាណដ្ឋិណដ្ឋិវិញតសៈអាចរិយៈទេបាទសម័យលោកទៅជាអណាចរិចោជាណូហ្នឹងហើយដូចគ្នានេះដល់អណាបកតោប្រទេសោប្រទេសណាមានជនទៅប្រះហើយមិនមាននេះនេះប្រះហើយមិនមានបាទ បាទ ណែ អានេះយើងត្រូវគិតថាជនទៅប្រាស់ហើយឬក៏ជនទៅហើយណាអបកតោទៅប្រាស់ហើយទៅប្រាស់ហើយបានពីតែទៅប្រាស់មានន័យថាចាក់ចេញហ៎បងបាទបាទចាក់ចេញមិនទៅប្រាស់មិនមែនទៅកាន់ទេណាទៅប្រាស់មានចាក់ចេញមិនន័យថាជនហ្នឹងទៅប្រាស់ចាក់ណាទៅប្រាស់ចាក់ហ្នឹងវាជាបញ្ញមីបាទបាទបាទបញ្ញមីអ្នកពបត់បញ្ញមីភពហេតុនេះណាបាទបាទបងនឹងអបកតៈណាបងនឹងសេបកតៈអបកតៈសេវកហថាណាណដ្ឋិអបកតោណាណដ្ឋិឡើយនេះយើងដាក់តាស្មាមកព្រោះអានេះវាបញ្ញមីតាស្មាបាទអបកតោតិបាទបាទអបកតោតិទៅចេញជាអណាបកតោបតេសោអណាបកតោណាបតេសោសោបាទហ្នឹងហើយអាហ្នឹងវាទៅបញ្ញមីវិញណាអ្នកពបត់ណាអ្នកពបត់បញ្ញមីណាភពហិហ្នឹងហើយតនេះអបកន្តោគាមោស្រុកមិនមានបុគ្គលជៀសចេញទៅហើយជៀសចេញទៅហើយបាទស្រុកមិនមានបុគ្គលជៀសចេញទៅហើយជៀសចេញជៀសចេញចេញចាចេញចាចេញចាបាទចេញចានេះប្រាស់ចាចេញចានេះប្រាស់ចាដូចតែលើដែរណាបាទណាមកពីនេះបូកនឹងណាអបកតោអបកតោបកតោបកតោទៅជាបកន្តៈបងសេវកហថាណដ្ឋិតាស្មាតាស្មាណាបកន្តោបកន្តោតិទៅជាអបកន្តោគាមោគាមោបាទហ្នឹងចានេះឈ្មោះអ្នកពបត់ណាអ្នកពបត់បញ្ញមីណាពហុពិហិសម័យមែនឆាត់ថៃនេះពហុពិហិបាទអញ្ចឹងថ្ងៃនេះយើងប៉ុណ្ណឹងលំហាត់របស់យើងណាហើយពេលក្រោយទៀតយើងនឹងបន្តនេះនេះយើងខ្លីៗណាហ្នឹងហើយបាទបាទបាទអញ្ចឹងថ្ងៃហ្នឹងប៉ុណ្ណឹងណាបងណាថ្ងៃហ្នឹងប៉ុណ្ណឹងចាស់ហ្នឹងហើយប៉ុណ្ណឹងចាស់បាទបាទអរគុណច្រើនបងនេះបងប្រុសបងប្រុសធូនចូលដែរហ្នឹងហើយធូនចូលជាមួយចាំផុសថ្ងៃនេះមកសាលាអញ្ចឹងមានពេលផុសមេរៀនបន្តបាទបាទអញ្ចឹងអរគុណច្រើនណាជំរាបលាហ្នឹងហើយធូនអីបាទជំរាបលាគ្រូអរគុណច្រើនបាទលេងបាទបាទបាទ